អភ័យវងបែនគឺជាគ្រួសារក្បត់ជាតិខ្មែរដ៏ធំបំផុតនិងជាខ្ញុំបំរើដាច់ថ្លៃរបស់ស្ដេចសៀមគ្រប់គ្រប់ចំនួនត្រកូលអភ័យវងនេះតាមបំរើស្ដេចសៀមដ៏ស្មោះស្ម័គ្រហើយបំរើផលប្រយោជន៍របស់សៀមពួកគេសុខចិត្តធ្វើបាបជាជន់សង្កត់សង្កិនកັບសម្លាប់ជាតិសាសន៍ខ្មែរអស់ជាច្រើនជានេះទៅទៀតត្រកូលនេះបានចាប់បង្ខំកងទ័ពខ្មែរឲ្យទៅជួយសៀមច្បាំងជាមួយនឹងប្រទេសភូមាហើយក្រោយពេលត្រឡប់មកពីច្បាំងជាមួយនឹងប្រទេសភូមាវិញស្ដេចសៀមបានបញ្ជាឲ្យចៅហ្វៀបែនបញ្ជូនកងទ័ពទៅជួយស្ដេចយ៉ាឡុងដើម្បីវាប្រហារទៅលើកងទ័ពបះបោតៃសឹងហើយក្រៅពីនេះត្រកូលអភ័យវងបានកេណ្ឌប្រជារាស្ត្រខ្មែរជាង10,000នាក់ឲ្យទៅជិញប្រឡាយនៅក្នុងស្រុកសៀមដោយសារមើលឃើញពីភាពស្មោះត្រង់របស់គ្រួសារបែនស្ដេចសៀមបានតែងតាំងចៅហ្វៀបែនជាហ្វូមឿងដែលមានន័យថាចៅហ្វាយខេតនៅបាត់ដំបងនៅក្នុងឆ្នាំ1791ដែលមានងារជាចៅពញាអភ័យទីបេះពិសេសសង្គ្រាមដូច្នេះចាប់តាំងពីពេលនោះមកគ្រួសាររបស់ចៅហ្វៀបែនបានក្លាយទៅជាលោកម្ចាស់គ្រប់គ្រងទឹកដីខេត្តបាត់ដំបងនិងខេត្តសៀមរាបអស់រយៈពេល116ឆ្នាំគឺចាប់ពីឆ្នាំ1791ដល់ឆ្នាំ1907ចំណែកឯខេត្តដែលនៅខាងជើងបាត់ដំបងមានខេត្តមង្គលបុរីសិរីសោភ័ណនិងកូរ៉ាត់ត្រូវពួកសៀមយកបញ្ចូលទៅក្នុងទឹកដីរបស់ខ្លួនដោយស្ងាត់ស្ងាត់នៅក្នុងឆ្នាំ1795ទឹកដីខ្មែរបានបាត់បង់ជាបន្តបន្ទាប់ដោយសារតែក្រុមគ្រួសារក្បត់ជាតិអភ័យវងបែនដែលកូនចៅចំនួនក្រោយក្រោយបានឡើងគ្រប់គ្រងអំណាចជាបន្តបន្ទាប់ចេះតែរណបសៀមដើម្បីរក្សាអំណាចរបស់ខ្លួនហើយក៏បានធ្វើឲ្យបាត់បង់ខេត្តខ្មែរអស់ជាច្រើនចំនួនបន្តិចម្ដងបន្តិចម្ដងទៅកាន់ប្រទេសសៀមចំណែកឯព្រះអង្គឯងក៏ត្រូវបានប្រជាពលរដ្ឋខ្មែរចាត់ទុកថាជាស្ដេចក្បត់ជាតិវិញអង្គដែរពីព្រោះចាប់តាំងពីពេលដែលព្រះអង្គបានឡើងគ្រងរាជអរិយពេលជាង20ឆ្នាំរហូតដល់សោយទីបង្គត់នៅឆ្នាំ1796ព្រះអង្គពំដែនដឹកនីទៀមទាទឹកដីខេត្តបាត់ដំបងនិងសៀមរាបនិងខេត្តផ្សេងៗទៀតពីសៀមមកវិញនោះទេដោយសារតែចង់រក្សារាជបល្ល័ង្ករបស់ព្រះអង្គហើយក៏ចង់តបស្នងសងគុណទៅនឹងស្ដេចសៀមដែលខំចិញ្ចឹមបីបាច់ជាបុត្រធម៌ផងនោះព្រះអង្គក៏បានកាត់ទឹកដីទៅឲ្យសៀមអស់ជាច្រើនខាតដែរម្យ៉ាងទៀតទោះបីជាព្រះអង្គឯងអ្វីត្បិតតែបានឡើងគ្រងរាជ្យទៅហើយក្តីក៏នៅតែខ្លាចអំណាចរបស់អភ័យវងបែនដែរដូច្នេះព្រះអង្គចេះតែបណ្ដេញបណ្ដោយឲ្យគ្រួសារអភ័យវងបែនធ្វើអ្វីអ្វីតាមអំពើចិត្តទោះបីជាត្រូវកាត់ទឹកដីទៅឲ្យសៀមអស់ជាច្រើនខែក៏ព្រះអង្គពុំដែរហ៊ានតវ៉ាអ្វីដែរហើយទឹកដីខ្មែរបាត់ដំបងនិងសៀមរាបបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់គ្រួសារអភ័យវងរហូតដល់អភ័យវងកថាធនឈុំជាយុវ័យខេត្តបាត់ដំបងចុងក្រោយបង្អស់នៅឆ្នាំ1907ដែលរដ្ឋាភិបាលសៀមព្រមប្រគល់ខេត្តនេះមកឲ្យបារាំងវិញដោយយោងទៅលើសន្ធិសញ្ញាបារាំងសៀមនៅឆ្នាំ1907ពេលនោះគ្រួសារក្បត់ជាតិត្រកូលអភ័យវងកថាធនឈុំបានប្រមូលយកទ្រព្យសម្បត្តិមាសប្រាក់របស់ខ្មែរដឹកជញ្ជូនយកទៅរស់នៅស្រុកសៀមអស់រាប់រយប្រទេសប៉ុន្តែទោះបីជាពួកគេបានរត់ចោលស្រុកទៅហើយក៏ដោយក៏កូនចៅចំនួនក្រោយៗរបស់ពួកគេនៅតែចិញ្ចឹមចិត្តយកខេត្តបាត់ដំបងនិងខេត្តសៀមរាបទៅឲ្យសៀមដែរជាស្ដែងដូចជាអភ័យវងខួងបើយោងទៅតាមកំណត់ត្រាប្រវត្តិសាស្ត្ររបស់ថៃបានឲ្យដឹងថាអភ័យវងខួងកើតនៅថ្ងៃទី27ខែឧសភាឆ្នាំ1902គឺជាកូនប្រុសរបស់កថាធនឈុំនៅខេត្តបាត់ដំបងដែលពេលនោះស្ថិតនៅក្រោមការគ្រប់គ្រងរបស់សៀមដោយសារគ្រួសារនេះបានប្រមូលទ្រព្យសម្បត្តិមាសប្រាក់របស់ខ្មែរយ៉ាងច្រើនបែបនេះហើយ
ធ្វើឲ្យកូនចៅចំនួនក្រោយៗរបស់អភ័យវង្សបានមិនជ្រៀតខ្លួនចូលទៅក្នុងជួរនយោបាយរបស់ប្រទេសសៀមរហូតត្រូវបានគេជ្រើសរើសឲ្យធ្វើជានាយករដ្ឋមន្ត្រីសៀមបានមួយឆ្នាំគឺនៅក្នុងឆ្នាំ1947គ្រាន់តែបានឡើងកាន់អំណាចភ្លាមអភ័យវង្សខួងមិនបានបំភ្លេចគំនិតឈ្លានពានយកខេត្តបាត់ដំបងនិងសៀមរាបទៅវិញនោះទេគឺនៅក្រោមអំណាចរបស់ខ្លួនអភ័យវង្សខួងបានគ្រប់គ្រងបកខុនដែលបានបង្កើតចលនាខ្មែរឥស្សរៈតាំងពីឆ្នាំ1946នៅក្នុងស្រុកអន្លង់វលចម្ងាយ15គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងដើម្បីធ្វើការប្រឆាំងទៅនឹងបារាំងមិនឲ្យទាមទារយកទឹកដីខេត្តបាត់ដំបងនិងសៀមរាបមកឲ្យខ្មែរវិញពីព្រោះទឹកដីទាំងពីរខេត្តនេះត្រូវបានជប៉ុនកាត់ឲ្យសៀមរងទៀតនៅក្នុងឆ្នាំ1941នៅពេលជប៉ុនបានមកគ្រប់គ្រងឥណ្ឌូចិនរហូតដល់ឆ្នាំ1945ជប៉ុនត្រូវបរាជ័យហើយបារាំងក៏បានមកគ្រប់គ្រងនៅឥណ្ឌូចិនវិញនៅក្នុងឆ្នាំ1946នោះវិញប៉ុន្តែដោយសារដឹងច្បាស់ថាបារាំងនឹងធ្វើការទាមទារយកខេត្តទាំងពីរនេះមកឲ្យខ្មែរដូច្នេះពួកគេក៏បានបង្កើតក្រុមប្រឆាំងបារាំងគឺចលនាខ្មែរឥស្សរៈដែលដឹកនាំដោយប៉ុកខុនព្រមទាំងមានការគ្រប់គ្រងពីអភ័យវង្សខួងដែលជានាយករដ្ឋមន្ត្រីថៃនៅពេលនោះប៉ុន្តែអភ័យវង្សខួងត្រូវបានលាលែងពីតំណែងនាយករដ្ឋមន្ត្រីដោយសារតែយល់ថាខ្លួនគ្មានអំណាចដូច្នេះនៅពេលដែលនាយករដ្ឋមន្ត្រីថ្មីឡើងកាន់អំណាចត្រូវបារាំងអង់គ្លេសនិងសហរដ្ឋអាមេរិកដាក់គំនាបយ៉ាងខ្លាំងទៅលើរដ្ឋាភិបាលរបស់សៀមឲ្យឈប់លូកដៃចូលទៅក្នុងបញ្ហាកម្ពុជាព្រមទាំងឲ្យប្រគល់ទឹកដីដែលសៀមទើបតែយកបានមកគ្រប់គ្រងក្រោយឆ្នាំ1941មកឲ្យបារាំងវិញហើយនេះសៀមក៏ឈប់គ្រប់គ្រងដោយចលនាតស៊ូខ្មែរឥស្សរៈនៅចុងឆ្នាំ1947ដោយសារពលមានបរទេសជួយគ្រប់គ្រងក្រុមខ្មែរឥស្សរៈបានទៅចោះចូលជាមួយនឹងចលនាវៀតមិញវិញម្ដងនៅឆ្នាំ1949ព្រមទាំងបានបដូរឈ្មោះទៅជាចលនាតស៊ូខ្មែរវៀតមិញហើយក្រុមនេះត្រូវបានស្ថិតនៅក្រោមការដឹកនាំរបស់សឹងងុកមិញដែលជាជនមួយរូបត្រូវបានហូជីមិញបញ្ជូនមកធ្វើជាមេដឹកនាំខ្មែរកុម្មុយនីសនៅកម្ពុជាការបាត់បង់ទឹកដីខេត្តបាត់ដំបងនិងសៀមរាបទៅក្រោមការគ្រប់គ្រងរបស់សៀមម្ដងទៀតនៅក្នុងឆ្នាំ1941ក្នុងអំឡុងពេលនៃសង្គ្រាមលោកលើកទី2ត្រូវបានបារាំងធ្វើការទាមទារយ៉ាងស្វិតស្វាញពីសៀមមកឲ្យខ្មែរវិញម្ដងទៀតនៅក្នុងសន្ធិសញ្ញាបារាំងសៀមស្ដីអំពីបញ្ហាព្រំដែនទឹកដីនៅក្រោមការគ្រប់គ្រងរបស់បារាំងនិងសៀមត្រូវបានចុះហត្ថលេខានៅក្នុងឆ្នាំ1907ហើយកតិកាសញ្ញារវាងបារាំងនិងសៀមមួយទៀតត្រូវបានធ្វើឡើងនៅឆ្នាំ1940ស្ដីអំពីការដែលមិនជ្រៀតជ្រែកឈ្លានពានទឹកដីគ្នាទៅវិញទៅមកហើយកតិកាសញ្ញានេះបានធ្វើឡើងមុនពេលដែលជប៉ុនឈ្លានពានចូលមកកាន់ឥណ្ឌូចិនបន្តិចតែប៉ុណ្ណោះប៉ុន្តែនៅក្នុងអំឡុងពេលនៃសង្គ្រាមលោកលើកទី2គឺនៅក្នុងឆ្នាំ1940កងទ័ពសៀមមានប្រៀបទៅលើកងទ័ពបារាំងនៅកម្ពុជាដោយសារមានកងទ័ពជប៉ុនបានខិតចូលមកដល់តំបន់អាស៊ីអាគ្នេយ៍ព្រមទាំងមានការគ្រប់គ្រងពីកងទ័ពជប៉ុនផងនោះសៀមបានធ្វើការវាយប្រហារទៅលើកងទ័ពបារាំងរួចចូលមកគ្រប់គ្រងខេត្តបាត់ដំបងសាជាថ្មីការប្រយុទ្ធគ្នារវាងសៀមនិងបារាំងដែលសៀមមានចំហទម្លាក់ក្របបែកហើយបានទម្លាក់ក្របបែកទៅលើខេត្តបាត់ដំបងដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរស្លាប់បាត់បង់ជីវិតអស់ជាច្រើនហើយនៅពេលដែលកងទ័ពជប៉ុនចូលមកដល់ឥណ្ឌូចិនក៏បង្ខំឲ្យបារាំងធ្វើការចរចាជាមួយសៀមលើបញ្ហាព្រំដែនរវាងកម្ពុជានិងសៀមប៉ុន្តែបារាំងព្យាយាមការពារអង្គរមិនឲ្យភាគីសៀមគ្រប់គ្រងបាននោះទេរហូតដល់ពាក់កណ្ដាលឆ្នាំ1941បារាំងបានទម្លាក់ទង់ជាតិរបស់ខ្លួនចុះពីខេត្តបាត់ដំបងហើយសៀមបានបញ្ជូនរថក្រោះកម្លាំងធំម៉ូតូរថយន្តព្រមទាំងកងទ័ពជាច្រើនមកគ្រប់គ្រងខេត្តបាត់ដំបង
បញ្ហានេះនៅក្នុងកំណត់ហេតុរបស់បារាំងបានលើកឡើងថានៅពេលដែលជប៉ុនឈ្លានពានចូលមកប្រទេសកម្ពុជាអំឡុងនៃសង្គ្រាមលោកលើកទី2ជប៉ុនបានធ្វើសន្ធិសញ្ញានៅក្នុងទីក្រុងតូក្យូនៅឆ្នាំ1942ដោយប្រគល់ព្រះវិហារឲ្យទៅសៀមរួមទាំងទឹកដីខេត្តបាត់ដំបងសៀមប៉ុនហើយនិងសៀមរាបក៏ប៉ុន្តែនៅពេលដែលជប៉ុនត្រូវបរាជ័យនៅក្នុងសង្គ្រាមលោកលើកទី2ប្រទេសសៀមនៅតែមិនព្រមបោះបង់ខេត្តបាត់ដំបងនិងសៀមរាបបកឲ្យខ្មែរវិញនោះទេរហូតដល់ពេលបារាំងត្រឡប់មកគ្រប់គ្រងឥណ្ឌូចិនវិញរួមទាំងមានការគាបសង្កត់ពីប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកទៅលើប្រទេសសៀមបន្ថែមទៀតព្រោះប្រទេសមហាអំណាចទាំងពីរនេះមិនពេញចិត្តទៅនឹងអរិយាប័ន្នរបស់ប្រទេសសៀមដែលចូលរួមជាមួយនឹងកងទ័ពជប៉ុនប្រឆាំងទៅនឹងប្រទេសសម្ព័ន្ធមិត្តនៅឆ្នាំ1941ជាស្ដែងដូចជារដ្ឋាភិបាលរបស់អង់គ្លេសបានបញ្ជាក់ទៅកាន់រដ្ឋាភិបាលសៀមយ៉ាងច្បាស់ថាអង់គ្លេសមិនទទួលស្គាល់ទឹកដីដែលសៀមទើបតែដណ្ដើមមកពីកម្ពុជានៅក្នុងឆ្នាំ1944នោះទេហើយនៅពេលនោះរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកក៏បានឯកភាពចំពោះការមិនទទួលស្គាល់របស់អង់គ្លេសដែរជាស្ដែងនៅក្នុងកំណត់ហេតុរបស់អង់គ្លេសបានបញ្ជាក់ថាការិយាល័យកិច្ចការបរទេសបានផ្ញើទូរស័ព្ទមួយទៅកាន់ទីក្រុងបាងកកនៅថ្ងៃទី9ខែមីនាឆ្នាំ1946ថារដ្ឋាភិបាលរបស់អង់គ្លេសចង់ឲ្យមានស្ថិរភាពនិងសន្តិភាពនៅក្នុងតំបន់អាស៊ីដូច្នេះអង់គ្លេសជំរុញឲ្យប្រទេសសៀមធ្វើការចរចាជាមួយនឹងប្រទេសបារាំងជាការចាំបាច់នៅក្នុងសេចក្តីប្រកាសនោះរដ្ឋាភិបាលអង់គ្លេសបានបញ្ជាក់ចំហរយ៉ាងរឹងមាំថាមិនទទួលស្គាល់ទឹកដីដែលសៀមទើបតែដណ្ដើមយកពីកម្ពុជានៅក្នុងឆ្នាំ1944នោះទេនៅពេលកំពុងធ្វើការចរចាជាមួយនឹងបារាំងបណ្ដាសៀមបានលួចផ្ដល់អាវុធទៅឲ្យក្រុមចលនាប្រឆាំងទៅនឹងបារាំងនៅកម្ពុជាគឺក្រុមចលនាតស៊ូខ្មែរអ៊ីស្រាអែលនិងឡាវអ៊ីស្រាអែលប៉ុន្តែត្រូវបានបារាំងព្រមានយ៉ាងធ្ងន់ធ្ងរថាប្រទេសសៀមនឹងត្រូវប្រឈមមុខទៅនឹងការចូលជាសមាជិករបស់អង្គការសហប្រជាជាតិពីព្រោះបារាំងគឺជាសមាជិកមួយនៅក្នុងក្រុមប្រឹក្សាសន្តិសុខទាំង5របស់អង្គការសហប្រជាជាតិហេតុនេះបារាំងមានសិទ្ធិបោះឆ្នោតចំទាស់មិនឲ្យសៀមចូលជាសមាជិកអង្គការសហប្រជាជាតិបានដូច្នេះដើម្បីសម្របសម្រួលទៅនឹងបញ្ហានេះសៀមក៏បានយល់ព្រមប្រគល់ទឹកដីខ្មែរទាំង2ខេត្តគឺបាត់ដំបងហើយនិងសៀមរាបមកឲ្យខ្មែរវិញហើយក៏បញ្ជប់រាល់សកម្មភាពទាំងឡាយដែលគ្រប់គ្រងដល់ចលនាប្រឆាំងនឹងបារាំងនៅកម្ពុជាហើយនឹងឡាវដោយសារមានគំនាបពីប្រទេសបារាំងចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកធ្វើឲ្យប្រទេសសៀមគ្មានជម្រើសអ្វីក្រៅពីធ្វើការចរចាជាមួយបារាំងដើម្បីរក្សាទំនាក់ទំនងល្អជាមួយនឹងក្រុមប្រទេសសហប៉ុនអាមេរិកនោះទេនៅពេលនោះលោកមុនបាត់ខេនជីវៀងមិនឲ្យមានវិបត្តិការទូតរវាងបារាំងនិងអង់គ្លេសដូច្នេះលោកដាក់សង់លីយេបានប្រគល់កិច្ចការចូលរួមអង្កេតមើលទៅលើសកម្មភាពរបស់សៀមដែលត្រូវប្រគល់ទឹកដីខេត្តបាត់ដំបងនិងសៀមរាបមកឲ្យខ្មែរវិញទៅឲ្យឧត្តមសេនីយ៍អ៊ីសော့ហ្វ្រេសជំនួសលោកវិញក្រោយពេលដែលភាគីសៀមបានចរចាបញ្ចប់លើបញ្ហាព្រំដែនរវាងសៀមនិងកម្ពុជាជាមួយបារាំងហើយនោះនៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1947សន្ធិសញ្ញាបារាំងសៀមត្រូវបានចុះហត្ថលេខាដោយសៀមយល់ព្រមប្រគល់ទឹកដីជំនួសទៅឲ្យបារាំងវិញពេលនោះបារាំងក៏បានសំណូមពរឲ្យមានអ្នកអង្កេតការអន្តរជាតិចូលរួមនៅក្នុងតំបន់ចំនួននោះដែរយោងតាមសំណើរបស់បារាំងសហរដ្ឋអាមេរិកបានយល់ព្រមបញ្ជូនអ្នកអង្កេតការរបស់ខ្លួនមកដល់ខេត្តបាត់ដំបងនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ1947ចំណែកលោកមុនបាត់ខេនក៏បានត្រូវបញ្ជាឲ្យបញ្ជូនអ្នកអង្កេតការរបស់អង់គ្លេសមកចូលរួមនៅក្នុងតំបន់ចំនួនដែរហើយនឹងត្រូវដកចេញទៅវិញនៅថ្ងៃទី18ខែធ្នូឆ្នាំ1947យើងបានឃើញច្បាស់នឹងភ្នែកហើយថាមេតារបស់សៀមនឹងយូននៅក្នុងការឈ្លានពានមកលើទឹកដីកម្ពុជា
គឺជាប្រធានបទមួយដែលប្រទេសជិតខាងទាំងពីរនេះធ្វើការដណ្ដើមគ្នាគ្រប់គ្រងរៀងៗខ្លួនដូច្នេះក្រៅពីសៀមធ្វើការវាទីចូលមកគ្រប់គ្រងទឹកដីកម្ពុជាអស់មួយភាគធំនៅប៉ែកខាងលិចចំណែកឯយួនដែលជាប់នឹងព្រំប្រទល់នៅប៉ែកខាងកើតនៃប្រទេសកម្ពុជាក៏កាន់តែបង្កគ្រោះថ្នាក់យ៉ាងធំមួយទៀតចំពោះប្រទេសកម្ពុជាពីព្រោះយួននៅតែមានមហិច្ឆតានៅក្នុងការប្រែក្លាយប្រទេសកម្ពុជាឲ្យទៅជាទឹកដីរបស់ខ្លួនព្រមទាំងធ្វើការប្រែក្លាយវប្បធម៌ប្រពៃណីទំនៀមទម្លាប់របស់ខ្មែរឲ្យទៅជាទំនៀមទម្លាប់ប្រពៃណីរបស់យួនថៃទៀតផងហើយបញ្ហានេះគឺផ្សំជាមួយនឹងស្ដេចខ្មែរមានភាពទន់ខ្សោយខ្វាយខ្វល់ប្រទេសដែលទៅលើរាជបល្ល័ង្កផងនោះគឺបានបើកទ្វារទាំងពីរឲ្យប្រទេសសៀមនិងប្រទេសយួនមានឱកាសចូលគ្រប់គ្រងកាន់កាប់ទឹកដីខ្មែរជាបន្តបន្ទាប់ដូច្នេះនៅក្នុងវីដេអូក្រោយយើងនឹងនិយាយអំពីការឈ្លានពានរបស់ប្រទេសយួនមកលើទឹកដីប្រទេសកម្ពុជា។